ជំរាបសួរបងប្អូនទាំងអស់គ្នាណាជំរាបលឹងណាសុខសប្បាយជាទេមិនដែរហើយចាថ្ងៃនេះយើងមកមើលបៀនេះគឺបៀនេះប្រៀបបានដូចជាអ្នកផ្ដល់យោបល់កំណត់ឲ្យយើងមកអ្នកដែលមានបញ្ហាស្មុគស្មាញមានវិបត្តិមិនសប្បាយចិត្តអីទាំងអស់ណាគឺនាំគ្នាចូលមកណាមកស្ដាប់បៀនេះណាតើបៀនេះគេនឹងផ្ដល់នៅយោបល់អ្វីខ្លះឲ្យយើងចា OK ឥឡូវខ្ញុំស្ដាប់ហើយខ្ញុំចែកហើយអឺកាទី1ទី2និងទី3អឺខ្ញុំយកពីស្លឹកណាចាអានេះស្លឹកមួយទៀតគឺទី2ទី3ហ្នឹងហើយ OK ហើយខ្ញុំនឹងដាក់ថ្មចាចាកដាលគេពណ៌បៃតងណោះអាគៀនខាងនោះពណ៌ទឹកមាសគៀនខាងនេះពណ៌ធុយចេកណា OK ត្បីនេះគឺមានន័យបែបម៉េចណោះចាំស្ដាប់ណាអ្នកដែលមានវិបត្តិទាំងអស់ចាចូលមក OK ទី1បាក់ហើយបាក់ហើយទី1 OK អាទី1ចង់និយាយថាគេឲ្យយើងបំភ្លេចណាបំភ្លេចនៅអ្វីអ្វីដែលកើតឡើងចាគឺវាបានអឺផុតទៅហើយកុំនឹកនាវាមកទៀតណាចាអ្នកទី1នោះគឺហាក់បីដូចជាខកបំណងដែលយើងរំពឹងថានឹងបានជួបការណាត់តែបែរជាខកខានឬក៏ធ្វើឲ្យយើងខកចិត្តនៅរឿងអីមួយអ្វីដែលយើងរំពឹងទៅលើគេជឿជាក់ទៅលើគេគ្រប់រឿងហ្មងណាចាមិនថាជាក្តីស្រឡាញ់មិត្តភាពឬក៏ដៃគូជំនួញចាគេបានបោកប្រាស់ទំនុកចិត្តយើងចាគេបានបោកប្រាស់នៅការដែលយើងទុកចិត្តទៅលើគេចាគេបានធ្វើយើងខកចិត្តយ៉ាងខ្លាំងខកចិត្តយ៉ាងខ្លាំងចាយើងចំណាយពេលច្រើនណាស់ក្នុងរឿងមួយនេះដើម្បីចង់បានលទ្ធផលប៉ុន្តែអ្នកនោះបែរជាអឺបោកប្រាស់នៅទំនុកចិត្តយើងចាហ្នឹងហើយហើយអឺគេក៏បានបៀននេះបានប្រាប់ដែរថាកុំឲ្យយកចិត្តទុកដាក់ទៀតអីហ្នឹងហើយថ្ងៃក្រោយឲ្យចេះមើលជាក់លាក់ណាមុននឹងយើងសម្រេចថាដាក់ចិត្តឬក៏ទុកចិត្តទៅលើអ្នកណាម្នាក់មិនថាជាមិត្តភាពដៃគូជំនួញឬក៏សេចក្តីស្រឡាញ់របស់យើងទេដើម្បីកុំឲ្យខាតពេលណាឥឡូវនេះគេថាឲ្យយើងបោះចោលទៅណាគឺវាបានកន្លងហួសហើយកុំត្រាម៉ាលើវាទៀតណាវាបានផុតទៅហើយកុំឲ្យខាតពេលជាមួយរឿងរ៉ាវដែលកន្លងទៅបែបនេះណាគេឲ្យយើងចេះធ្វើឲ្យខ្លួនឯងសប្បាយវិញណាចាធ្វើឲ្យខ្លួនឯងរីករាយមកវិញណាមិនភ្លេចចោលណាបងប្អូនចាដូចជាបងប្អូនទៅទៅដើរ shopping ទិញអីក៏ធ្វើអីដែលធ្វើឲ្យយើងសប្បាយចិត្តរីករាយណាចាកុំឲ្យយើងនៅសោកសៅមួមងត្រាម៉ាជាមួយរឿងហ្នឹងទៀតអឺខ្ញុំក៏អត់ដឹងដែរថាបងប្អូនជួបអ្វីជួបរឿងអីណាអត់ដឹងទេចឹងហើយក្នុងនេះគេបានប្រាប់ថាកុំបណ្ដោយឲ្យខ្លួនយើងជីវិតយើងអារម្មណ៍យើងធ្លាក់ទៅជ្រៅក្នុងរឿងនេះណាបងប្អូនណាអឺវាជារឿងមួយដែលខកចិត្តធំដែរតែកុំឲ្យវាដឹកនាំជីវិតយើងណាឈប់ការទុកឈប់សោកស្ដាយវាហូរហាយវាបានវាលែងបានការអីលែងមានតម្លៃអីឲ្យយើងនឹកគិតសំណោះអីទៀតហើយវាជារឿងដែលកន្លងហួសទៅហើយឲ្យវាទៅទៅណាទៅតាមពេលវេលាទៅគ្រាន់តែទុកថានេះជាមេរៀនសម្រាប់យើងណាបងប្អូនណាចាជូនពរអ្នកទី1ណាអ្នកទី2ចាអ្នកទី2ត្បូងពណ៌បៃតងណាអូយចេញមកក៏មិនសូវខុសគ្នាប៉ុន្មានដែរណាអ្នកទី2អើយគេបានបំភ្លេចយើងចោលហើយគេបានឈប់រាប់រកយើងហើយណាគេបានកាត់អស់គេប្លុកយើងគេអីយើងអស់លេងហើយសូម្បីប្រព័ន្ធ IT ក៏យើងមិនអាចតាក់ទងគេបានដែរណាចាគេបានបំភ្លេចយើងគេបានអីអស់ហើយណាអញ្ចឹង យើងអត់អាចរកគេឃើញទេទោះបីយើងស្វែងរកគេតាមណាក៏រកគេអត់ឃើញដែរពីព្រោះគេបានបំភ្លេចយើងគេបានប្លុកយើងគេបានឈប់ផ្ញើសារ chat អីគេប្លុកតិចអស់ហើយហ្នឹងហើយសូម្បីតែប្រព័ន្ធតាមអីអីអស់ហ្នឹងក៏គេប្លុកយើងចោលអស់ដែរណាចាហើយបងប្អូនសោកសៅមែនតើណាបងប្អូនចាកុំអីណាកុំសោកសៅអីណាឥឡូវនេះក្នុងសន្លឹកបៀនេះចង់ឲ្យយើងមកស្រឡាញ់ខ្លួនឯងវិញណាសូមធ្វើឲ្យព្រលឹងវិញ្ញាណរបស់យើងត្រឡប់មកវិញចាខំតាំងចិត្តមកវិញចាអឺវិលត្រឡប់មកវិញជាខ្លួនឯងផឹងផែងតស៊ូទៅមុខបើថាប្រកបរបរអីក៏ចាប់ផ្ដើមតទៅទៀតចឹងទៅចាត្រូវតែផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងត្រូវតែស្រឡាញ់ខ្លួនឯងជឿជាក់លើខ្លួនឯងហើយតាំងចិត្តថាអត់គេក៏យើងរស់បានណាបងប្អូនណាចាសូមឲ្យព្រលឹងវិញ្ញាណទាំងឡាយរបស់បងប្អូនដែលវាបានអឺស្ទើរតែភ្លេចដកទៅហើមណាសូមឲ្យត្រឡប់មកវិញណាសូមឲ្យសម្រាកបន្តិចទៅដកថយសម្រាកបន្តិចទៅឲ្យគិតមកវិញណាចាគិតមកវិញចាហើយធ្វើខ្លួនត្រឡប់មកវិញណាចាឲ្យល្អប្រសើរណាអឺចាប់ផ្ដើមធ្វើការរកស៊ីអីវិញណាបងប្អូនណាឈប់ឲ្យគិតអំពីរឿងហ្នឹងទៀតនេះអ្នកដែលត្រូវគេប្លុកណាចាឈប់គិតចាយើងត្រូវគិតថាបន្តិចទៀតយើងក៏នឹងអាចជួបអ្វីដែលល្អលើសគេបានដែរពីព្រោះយើងមិនអន់ទេយើងត្រូវធ្វើចិត្តឲ្យសុបាយឃើញឃើញរូបគេចា OK ជូនពរណាអ្នកទី2ណាចាអ្នកទី3ម្ដងណាអ្នកទី3ក៏មិនសូវខុសពីអ្នកទី1ទី2ដែរណាអ្នកទី3នេះគឺមិនបានគេប្លុកមិនបានអីទេលេខនៅមានអីនៅមានចាប៉ុន្តែគឺស្ងាត់លែងឃើញគេមានតំណងមកយើងចាកន្លែងដែលយើងធ្លាប់ទៅក៏អត់ឃើញគេយើងតាមរកគេយើងឆ្ងល់ថាហេតុអីបានជាស្ងាត់ប៉ុន្តែលេខទូរស័ព្ទឬក៏លេខ chat ឬក៏អីគឺនៅតែមានប៉ុន្តែអត់មានឃើញការឆ្លើយតបគេលែងតាក់ទងអីមកយើងចាហើយវាហាក់បីដូចជាឆ្ងាយការតាក់ទងនេះដូចជាឆ្ងាយទៅឆ្ងាយទៅប៉ុន្តែអត់មានការប្លុកមានអីទេហើយយើងក៏នៅតែតាមទៅរកគេទៅដល់កន្លែងដែលធ្លាប់អឺគឺធ្លាប់ទៅធ្លាប់អីក៏យើងតាមដានគេទៅដល់កន្លែងហ្នឹងដែរតែនៅតែមិនឃើញគេចាយើងកើតការឆ្ងល់កើតការធ្លាក់ទឹកចិត្តបាក់ទឹកចិត្តចាហើយដូចជាអស់សង្ឃឹមនៅក្នុងចិត្តពេលដែលយើងងើបពីដេកឡើងមកវិញយើងដូចជាមានអារម្មណ៍មួយថាយើងទន់ខ្សោយចាយើងទន់ខ្សោយយើងគ្មានកម្លាំងកំហែងយើងដូចជាអស់សង្ឃឹមយើងដូចជាបាក់ទឹកចិត្តយើងដូចជាអីចឹងណាឆ្ងល់ថាហេតុអីមានរឿងអីចឹងណាហ្នឹងហើយនេះដូចជាចម្លែកដែរអ្នកទី3ណា OK អ្នកទី3ព្យាយាមណាបងប្អូនព្យាយាមរកគេតាមតំណងអីផ្សេងផ្សេងណាពីព្រោះអីស្ងាត់បាត់ដោយគ្មានមូលហេតុដូចជាស្ងាត់ហ្មងណាហ្នឹងហើយកន្លែងដែលធ្លាប់ទៅជួបជុំជួបគ្នាអីក៏មិនឃើញគេសួរពួកម៉ាក់គេអីក៏អ្នកស្គាល់អីក៏ហាក់បីដូចជាគេលាក់ណាលាក់នៅរឿងរ៉ាវដែលគេស្ងាត់នេះចាអញ្ចឹងធ្វើឲ្យបងប្អូនឈូច្បល់ក្នុងចិត្តចាហើយតាមតាមរកគេចាហើយបងប្អូនព្យាយាមទៅព្យាយាមតាមរកតិចទៀតទៅហ្នឹងហើយយើងវាឆ្ងល់ដែរណាហេតុអីក៏នៅសុកសុកស្ងាត់បាត់ឆឹងបែបនេះណោះចាយ៉ាងហោចណាស់យើងបានដឹងថាគេអស់ចិត្តពីយើងគឺមួយបែបណាឬមួយបែបណាដើម្បីឲ្យយើងស្រួលកាត់ចិត្តណោះប៉ុន្តែនេះមិនឃើញសញ្ញាអីទេឃើញតែមួយគឺផ្ដាច់តំណងដោយគ្មានហេតុផលប៉ុន្តែអ្វីៗនៅមានដូចថាឧបមាថា chat ក៏គេអត់ប្លុកយើងដែរគេនៅតែបើកអញ្ចឹងទូរស័ព្ទនៅតែបើកតែគ្រាន់ថាគ្មានការឆ្លើយតបអញ្ចឹងណាចា OK ជូនពរណាអ្នកទី3ចាផឹងផែងរកគ្នាមើលបើសិនជាអត់មានការឆ្លោះទាស់គ្នាអីទេអាចគេមានបញ្ហាអីដឹងណានៅក្នុងនេះគេអត់មានបានប្រាប់ទេថាគេមានបញ្ហាអីហ្នឹងហើយបងប្អូនចាអញ្ចឹងអឺប្រហែលជាគាត់មិនអីទេយើងតាមមកគាត់តិចតិចទៅបែរគាត់រវល់គាត់គាត់អីចឹងណាបងប្អូនហ្នឹងហើយជូនពរណាអ្នកទី3ណា